មណ្ឌលហាយទឹកបាត់ដំបងមានទទឹងនិងជាប្រធានសហព័ន្ធខ្មែរកីឡាហែលទឹកបានអញ្ជើញអមដំណើរសម្តេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការមណ្ឌលហែលទឹកបាត់ដំបងដោយមានការអញ្ជើញចូលរួមពីអាយុដំលោកជំទាវសមាជិកសមាជិកាប្រសិទ្ធិរដ្ឋសភារដ្ឋាភិបាលតំណាងក្រសួងស្ថាប័នពាក់ព័ន្ធអាយុដំលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តរដ្ឋបាលខេត្
តគ្រូបង្វឹកសាស្ត្រាចារ្យសិស្សនិស្សិតកីឡាករកីឡាការនីយុវជនសសយកយុវជនកាយរិទ្ធនិងយុវជនកាក្របាតក្រហមសរុបទាំងអស់ប្រមាណ321រូបថ្លែងក្នុងរបាយការណ៍គោរពជូនសម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីអយុធមទេសរដ្ឋមន្ត្រីបានគូបញ្ជាក់អំពីគោលបំណងនិងបេសកកម្មរបស់សហព័ន្ធខ្មែរកីឡាហែលទឹកក្នុងការលើកស្ទួយនិងអភិវឌ្ឍវិស័យកីឡាហែលទឹកកម្ពុជាជាពិសេសកីឡាហែលទឹកខេត្តបាត់ដំបងដើម្បីឈានឆ្ពោះទៅកាន់ការប្រកួតដណ្ដើមមេដាយលើឆាកអន្តរជាតិនិងការប្រកួតកីឡាអាស៊ីអាគ្នេយ៍ SEA Games ឆ្នាំ2023ខាងមុខដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក៏ដូចជាដើម្បីស្ដារកេរ្តិ៍ឈ្មោះវិស័យកីឡាហែលទឹកកម្ពុជាដែលធ្លាប់មានភាពរុងរឿងក្នុងសម័យសង្គមរាស្ត្រនិយមហើយត្រូវបំផ្លិចបំផ្លាញឬគល់ដោយស្នាដៃនៃរបបប្រល័យពូជសាសន៍ប៉ុលពតអាយដាមទេសរដ្ឋមន្ត្រីបានថ្លែងការកោតសម្គាល់អំពីកាយវិការដ៏ប្រពៃរបស់សប្បុរសជនទាំងឡាយដែលបានផ្ដល់ថវិកាចូលរួមចំណែកដោយផ្ទាល់ក្នុងការលើកស្ទួយនិងអភិវឌ្ឍវិស័យកីឡាហែលទឹកនៅកម្ពុជាឲ្យមានការរីកចម្រើនដើម្បីត្រៀមចូលរួមប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32នាឆ្នាំ2023ខាងមុខដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនិងឈានទៅទទួលមេដាយជូនជាតិមាតុភូមិទន្ទឹមជាមួយគ្នានេះដែរអយុធមទេសរដ្ឋមន្ត្រីបានជម្រាបជូននាមសប្បុរសជនទាំងអស់ដែលបានចូលរួមវិភាគទានដល់ការសាងសង់មណ្ឌលហែលទឹកនេះដែលក្នុងនោះរួមមាន1សម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ2ក្រុមហ៊ុនសំណង់សៀងហៃ3អុកញ៉ាលៀងខុន4អយុធមកែវរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកអគិសនីកម្ពុជាឧបត្ថម្ភចំណាយតបណ្ដាញអគិសនី3ហ្វា160គីឡូវ៉ាត់ដំឡើង transfer និងតខ្សែ3ហ្វាប្រវែង590ម៉ែត្រ5អុកញ៉ាថៃជាហួត6ក្រុមហ៊ុនខ្វាងចៅវ៉ាន់អាន7អង្គភាពរដ្ឋកោទឹកខេត្តបាត់ដំបង8អាយុដំងួនរតនៈអតីតអភិបាលខេត្តបាត់ដំបង9អាយុដំវងពិសិដ្ឋ10លោកច័ន្ទសំបូរួមជាមួយនឹងថវិកាផ្ទាល់ខ្លួនរបស់អាយុដំទេសរដ្ឋមន្ត្រីផងដែរបន្ថែមពីនេះអាយុដំទេសរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីអាយុដំអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីអាយុដំរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីអាយុដំលោកស្រីអង្គភាពស្ថាប័នពាក់ព័ន្ធអាជ្ញាធរខេត្តសហព័ន្ធខ្មែរកីឡាហែលទឹកសកលវិទ្យាល័យជាតិបាត់ដំបងព្រមទាំងបងប្អូនប្រជាពលរដ្ឋខេត្តបាត់ដំបងទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រទាំងស្មារតីសម្ភារៈនិងថវិការួមទាំងផ្ដល់កិច្ចសហការសម្រាប់ការសាងសង់មណ្ឌលហែលទឹកបាត់ដំបងឲ្យបានចប់ជាស្ថាពរឆ្លៀតក្នុងឱកាសនោះដែរក្នុងនាមជាប្រធានសហព័ន្ធខ្មែរកីឡាហែលទឹកអយុធមទេសរដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់មេដាបៃតាអាណាព្យាបាលរបស់កីឡាករកីឡាការនីទាំងអស់ដែលបានលើកទឹកចិត្តផ្ដល់ឱកាសនិងជំរុញឲ្យកូនៗបានចូលរួមលើកស្ទួយវិស័យកីឡាហែលទឹកយើងនិងបានជំរុញលើកទឹកចិត្តឲ្យកីឡាករកីឡាការនីបន្តប្រឹងប្រែងហ្វឹកហាត់បន្ថែមទៀតដើម្បីត្រៀមទៅដណ្ដើមពានរង្វាន់ជូនគ្រួសារប្រទេសជាតិនៅឆ្នាំ2023ខាងមុខនេះថ្លែងក្នុងមតិសម្ដែងសម្ណាក្នុងកម្មវិធីនោះដែរសម្ដេចក្រឡាហោមសូខេងបានគូបញ្ជាក់ពីស្មារតីនិងការបដិញ្ញាចិត្តខ្ពស់ប្រកបដោយឆន្ទៈមនសិការលះបង់ខ្ពស់គ្រប់បែបយ៉ាងរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំដ៏ប៉ិនប្រសប់ប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានប្រែក្លាយប្រទេសពីប្រទេសដែលគ្មានអ្វីទាំងអស់មានតែកំទេចផេះផង់ជាសំណល់នៃសង្គ្រាមមកជាប្រទេសមានអ្វីៗគ្រប់បែបយ៉ាងនិងមានការអភិវឌ្ឍគ្រប់វិស័យដោយសពថ្ងៃនេះនឹងបានបន្ថែមថា
Knong the yap page on crowd, nay beside Kila, the Campuchia, mean car rich and ran cool. I got some core, ban top pee Kila tangni, ban chap damp pung rich a cam of paper or buckloon, tam the yak cab and domanda, then cap or good project, died for eye, mean tontin Kila co, Kila caranil all oak, can lang tran. Chilet Knong a cano die, some like Rola Homs or cane, ban chum ring looked the jet out at the gnome, crossing of room, you would jump nang Kila, nang sa hap one kmai Kila high tuck. យកចិត្តទុកដាក់ខ្ពស់លើការបណ្ដុះបណ្ដាលកីឡាករកីឡាការិនីផ្ដល់អាហារូបត្ថម្ភឲ្យបានត្រឹមត្រូវមានពេលហាត់គ្រប់គ្រាន់មានគ្រូបង្ហាត់កម្រិតខ្ពស់ដើម្បីក្លាយជាកីឡាករលំដាប់អន្តរជាតិបានបន្តលើកទឹកចិត្តឲ្យគ្រឹះស្ថានសិក្សាឯកជនដឹកកម្ពុជាដែលមានអង្គហែតទឹកផ្ទាល់ខ្លួនធ្វើការបណ្ដុះបណ្ដាលកីឡាករថ្នាក់ឲ្យបានច្រើនដោតលើការងារបណ្ដុះបណ្ដាលធនធានមនុស្សទាំងកម្រិតគ្រូបង្វឹកអញ្ញាកណ្
ឲ្យបានសមស្របទំនើបនិងទាន់សម័យត្រឹមត្រូវតាមស្តង់ដារបច្ចេកទេសអន្តរជាតិដើម្បីឲ្យការហ្វឹកហាត់របស់កីឡាករកីឡាការិនីយកចិត្តទុកដាក់លើការឧបត្ថម្ភនិងការលើកទឹកចិត្តជីវភាពរស់នៅការស្នាក់នៅនិងការបរិភោគរបស់កីឡាករកីឡាការិនីនិងគ្រូបង្វឹកបង្ហាត់ឲ្យបានល្អនិងបង្កើនការប្រកួតប្រជែងឲ្យបានញឹកញាប់ដើម្បីឲ្យកីឡាករកីឡាការិនីបានហ្វឹកហាត់ផងនិងត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់ផងក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតនិងចូលរួមប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ក្នុងឆ្នាំ2023ខាងមុខនេះសូមជម្រាបជូនថាមណ្ឌលហែកទឹកនេះសាងសង់ឡើងក្រោមគំនិតផ្តួចផ្តើមរបស់សម្តេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីចំណាយពេលវេលាសាងសង់ចំនួន24ខែចាប់ពីពាក់កណ្តាលខែសីហាឆ្នាំ2019រហូតដល់ចុងខែកញ្ញាឆ្នាំ2021ចំណាយថវិកាប្រមាណ1,960,000 ដុល្លារសហរដ្ឋអាមេរិកមានបណ្ដោយ115ម៉ែត្រនិងទទឹង65ម៉ែត្រស្ថិតក្នុងសាកលវិទ្យាល័យជាតិបាត់ដំបងខេត្តបាត់ដំបងនិងទទួលបាននូវការអបអរសាទរពីសមាជិកប្រតិបត្តិរបស់សហព័ន្ធខ្មែរកីឡាហែលទឹកមន្ត្រីរាជការសិស្សនិស្សិតនៃសាកលវិទ្យាល័យជាតិបាត់ដំបងនិងប្រជាពលរដ្ឋក្នុងខេត្តបាត់ដំបងផងដែរសំណង់មណ្ឌលហែលទឹកនេះរួមមានអាងហែលទឹកមានទទឹង25ម៉ែត្របណ្ដោយ50ម៉ែត្រជម្រៅ2ម៉ែត្រចែកជា10ខ្សែបន្ទាត់អាងលួតទឹកមានទទឹង20ម៉ែត្របណ្ដោយ25ម៉ែត្រជម្រៅជាង4ម៉ែត្រអាងហែលទឹកកម្ដៅសាច់ដុំមានទទឹង10ម៉ែត្របណ្ដោយ15ម៉ែត្រជម្រៅ1ម៉ែត្រកន្លះប៉មលួតទឹកមានកម្ពស់10ម៉ែត្រចែកជាថ្នាក់លួតកម្ពស់1ម៉ែត្រ3ម៉ែត្រ5ម៉ែត្រ7ម៉ែត្រនិង10ម៉ែត្រអាងរក្សាតុល្យភាពទឹកមានទទឹង10ម៉ែត្របណ្ដោយ15ម៉ែត្រជម្រៅ2ម៉ែត្រកន្លះទីធ្លាសាធារណៈទំហំ3194ម៉ែត្រការ៉េសួនច្បារទំហំ139ម៉ែត្រការ៉េមានប្រព័ន្ធភ្លើងបំភ្លឺសាធារណៈប្រព័ន្ធស្រោចស្រពប្រព័ន្ធបង្ហូរទឹកភ្លៀងនិងរបងបេតុងមានចម្រឹងដែកប្រវែង360ម៉ែត្រមានទីធ្លាចរយន្តនិងទោចក្រយានយន្តទំហំ700ម៉ែត្រការ៉េអាគារពហុប្រើប្រាស់មានទទឹង7ម៉ែត្របណ្ដោយ35ម៉ែត្រមាន2ជាន់ចែកជាមួយកន្លែងអង្គុយទស្សនាចំនួនសរុប525នាក់បូក50កន្លែងរបស់គណៈអធិបតី2បន្ទប់ម៉ាស៊ីនចម្រោះចំនួន2កន្លែង3បន្ទប់ឃ្លាំងចំនួន2កន្លែង4បន្ទប់ផ្លាស់សម្លៀកបំពាក់ចំនួន2បន្ទប់5បន្ទប់កីឡាករចំនួន2បន្ទប់កីឡាការិនីចំនួន2បន្ទប់6បន្ទប់សាធារណៈចំនួន2កន្លែងនិងបន្ទប់ទឹកជនពិការភាពចំនួន1កន្លែង7បន្ទប់ពិសេសសម្រាប់គណៈអធិបតី8បន្ទប់ពហុប្រើប្រាស់ចំនួន1កន្លែង9បន្ទប់បញ្ជាការប្រកួតចំនួន1កន្លែង10បន្ទប់ប្រជុំចំនួន1កន្លែង11បន្ទប់ពេទ្យចំនួន1កន្លែង12បន្ទប់មន្ត្រីគណៈកម្មការចំនួន1កន្លែង13បន្ទប់រងចាំចំនួន1កន្លែង14បន្ទប់ស្នាក់នៅសម្រាប់កីឡាករចំនួន20នាក់ចំនួន4កន្លែង15បន្ទប់ចុងភៅចំនួន1កន្លែង16ប្រអប់បេតុងទំហំ1ម៉ែត្រកន្លះគុណនឹង2ម៉ែត្រប្រវែង90ម៉ែត្រសម្រាប់ត្រួតពិនិត្យបណ្ដាញទៅយកក្នុងដីមណ្ឌលហែកទឹកនេះមានបំពាក់គ្រឿងឧបករណ៍ទំនើបស្របតាមស្តង់ដារដែលបានកំណត់ដោយសហព័ន្ធហែកទឹកអន្តរជាតិមានសារៈសំខាន់ដល់ការពង្រឹងវិស័យកីឡាហែកទឹកនៅកម្ពុជាជាពិសេសខេត្តបាត់ដំបងក៏ដូចជាការផ្តល់ឱកាសឲ្យសិស្សនិស្សិតក្នុងខេត្តបាត់ដំបងទាំងមូលចាប់ផ្ដើមហ្វឹកហាត់រៀនហែកទឹកដោយមានសហព័ន្ធខ្មែរកីឡាហែកទឹកជួយហ្វឹកហាត់តាមលក្ខណៈបច្ចេកទេសត្រឹមត្រូវដើម្បីត្រៀមខ្លួនឆ្ពោះទៅកាន់ការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32បច្ចុប្បន្នកម្ពុជាមានក្លឹបកីឡាហែលទឹកឯកជនចំនួន8
មានសកម្មភាពមធ្យមនិងក្លឹបរបស់ក្រសួងចំនួន4រួមមានក្លឹបក្រសួងមហាផ្ទៃក្លឹបក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្លឹបក្រសួងសាធារណការនិងដឹកជញ្ជូននិងក្លឹបក្រសួងព័ត៌មានដែលមានសកម្មភាពជាប់លាប់